នេះមួយទៀតហ ដែលអ្នកជនជាទីមេត្រីបាទយើងមិនទាន់ដឹងថាជាករណីអ្វីទេគឺត្រូវបានកម្លាំងកម្មកិច្ចបោះសឹងមជ្ឈទី3គាត់ខ្លួនបាន3នាក់បាទយកទៅកាន់បោះហើយបាទករណីនេះយើងមិនទាន់ដឹងជាករណីអ្វីបានប៉ះប្រកបទេបាទបាទមិនទាន់ដឹងថាករណីអ្វីបកល់ហើយទេនេះគឺជាព័ត៌មានសំខាន់ទេគឺគាត់ខ្លួនអត់ទាន់តាមដៃ3នាក់បាទនេះ3អ្នកនេះបងប្អូនប្រិមត្តទូទានអ្នកជនបាទ3អ្នកហើយយើងមិនទាន់ដឹងថាជាករណីអ្វីទេបាទរងចាំសមត្ថកិច្ចធ្វើការសាកសួរសិនបងប្អូនប្រិមត្តបាទធ្វើការសាកសួរសិនបាទទាំង3អ្នកក្មេងៗតែម្ដងបងប្អូនប្រិមត្តបាទហើយក្មេងៗបាទឥឡូវសមត្ថកិច្ចធ្វើការយកចូលទៅក្នុងប៉ុស្តិ៍ហើយបងប្អូនប្រិមត្តបាទធ្វើការសាកសួរអឺលោកមេប៉ុស្តិ៍សុំសួរតិចមើលករណីអីសូមមកក្រានតិចមើលកុំឲ្យខ្ញុំចូលអឺពាក់ព័ន្ធកណ្ដីនេះអត់ទាន់បានសាក់សួរទៅលើជំនុំខ្សែទេព្រោះមានព័ត៌មានថាវាធ្វើកម្មវិធីលួយម៉ូតូពីខាងខណ្ឌកោមកទេខាងខណ្ឌកោប៉ណ្ណេះយើងសហការគ្នាបាទឥឡូវយើងកំពុងទៅខាងកោឲ្យគេមកលួយម៉ូតូខាងទឹកដីខណ្ឌកោប៉ណ្ណេះយើងចាប់បាននៅកន្លែងណាដែរលោកនាយកោបាទ217 217កាយនឹងស្តុកស្រាបៀកាយស្តុកស្រាបៀផ្លូវ217ជាងភូមិអាស័យជាងណោះបាទភូមិអាស័យ2បាទបងប្អូនប្រិមត្តទូទាំងអ្នកជនជាទីមេត្រីនេះលោកអែមភេរីនាយនគរបាលប៉ោះរដ្ឋបាលសង្កាត់សឹងមន្ត្រីទី3លោកបានបញ្ជាក់ថាពាក់ព័ន្ធនឹងករណីនេះគាត់តែជាព័ត៌មានបឋមពាក់ព័ន្ធនឹងករណីលួចម៉ូតូចេញមកពីក្នុងភូមិសាខណ្ឌកោហើយត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលបាទទាំង2ខណ្ឌលោកបានសហការគ្នាបានធ្វើដៃបោះដៃតាមវិជ្ជាតកតងនឹងចាប់ឃាត់ខ្លួនបានជនសាយចំនួន3នាក់នៅកំឡុចចំណុចផ្លូវ217កែងស្តុបស្រាបៀក្នុងភូមិរុស័យខណ្ឌសង្កាត់សឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញគណៈវេលាដែលយើងខ្ញុំកំពុងតែធ្វើការផ្សាយនេះហើយនេះជាព័ត៌មានថ្មីថ្មីទាន់ហេតុការណ៍ពីព័ត៌មានបច្ចុប្បន្នភាពដែលកំពុងតែធ្វើការ
ឡាយផ្ទាល់នៅខាងមុខប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3នេះបាទឥឡូវនេះជនសង្ស័យទាំង3នាក់ត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3នាំទៅធ្វើការសាកសួរនៅក្នុងប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3ហើយនេះជាព័ត៌មានបឋមដែលយើងទទួលបានពីសមត្ថកិច្ចពីលោកនាយនគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ស្ទឹងមានជ័យគឺលោកអែមភេរីលោកបានបញ្ជាក់ថាព័ត៌មានបឋមដែលទទួលបានថាជនសង្ស័យខាង3នាក់នេះបានធ្វើសកម្មភាពលួចម៉ូតូចេញពីភូមិសាស្ត្រខណ្ឌកៅហើយក៏ធ្វើការតាក់ទងគ្នាតាមវិទ្យុតាក់ទងហើយក៏ចាប់ឃាត់ខ្លួនជនសង្ស័យបាននៅចំណុចផ្លូវ217កែងស្រាបៀផ្ទះស្រាបៀកម្ពុជាក្នុងភូមិរស័យដែលជាមុខសញ្ញាលួចម៉ូតូអញ្ចឹងបងប្អូនមុខសញ្ញាលួចម៉ូតូហ្នឹងដែរបងហើយមិញហ្នឹងដែរយើងទៅយកឲ្យមកជួយគេហៅមកជួយហើយហាមកជួយហ៎បាទពងរៀនបាទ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 ជាមុខសញ្ញាលួចម៉ូតូបងប្អូនប្រិមិត្តទូតអ្នកជនជាទីមេត្រីហើយឥឡូវនេះសមត្ថកិច្ចលោកកំពុងតែធ្វើការសាកសួរនៅក្នុងប៉ោះនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3នេះហើយយើងមិនអាចចូលទៅធ្វើការឡាយឬក៏សម្ភាសផ្ទាល់ទេទុកឲ្យសមត្ថកិច្ចលោកធ្វើការយ៉ាងលំអិតសាកសួរទៅលើយុវជនទាំង3នាក់ដែលជាមុខសញ្ញាជនសៃដែលបានធ្វើសកម្មភាពឆក់អើធ្វើសកម្មភាពលួចម៉ូតូនេះគ្រាន់តែជាព័ត៌មានបឋមដែលយើងខ្ញុំផ្ដិតយករូបភាពបំបញ្ញមិញបងប្អូនប្រិយមិត្តបាទយើងជិះម៉ូតូដេញតាមបាទដែលសមត្ថកិច្ចវាយខ្នោះជន់ខ្សែខាងលើនេះមកកាន់ប៉ោះនគរបាលរដ្ឋបាលសង្កាត់ស្ទឹងមេជ័យទី3ដើម្បីធ្វើការសាកសួរព័ត៌មានយ៉ាងលំអិតចំពោះកណីនេះចុះណាម៉ូតូបងអូនេះអឺឥឡូវនេះសមត្ថកិច្ចខាងកៅក៏បានមកដល់វិញលួចម៉ូតូទីណាមកអត់ទេអាកាហ្នឹងខ្ញុំមកទឹកមុនមកទឹកកាច់ទៅវាយវាយយកវាយអាមួយវាយមួយឯងបាទតែឥឡូវឲ្យពេលទៅយកទៅព្រោះឯងពេលគេដាក់ពីម្ដងពេលដែរបាទពេលដែរចឹងធ្លាប់ធ្វើសកម្មភាពនឹងកាន់ខាត់សុំសុំឲ្យការទីបើការនៅមានបើការយូរប្រហែលថ្ងៃមុនលោកបងអូនបាទជាមួយអាទិត្យមុនវាយមួកបាទវាយនឹងមួកបាទយកម៉ូតូមកអីដែរសង020សង020សង020ពណ៌សណោះបាទអញ្ចឹងគេដាក់ពីមិនដឹងនៅព្រៃសប៉ុស្តិ៍ស្ទងប៉ុស្តិ៍របស់ព្រៃសដែរបាទអញ្ចឹងទៅលោកពេលគេយកទៅចាក់ចូលបាទអូកាលណៃនឹងនៅប៉ុស្តិ៍ព្រៃអូយូហ្នឹងហ្នឹងថ្ងៃមុនបាទវាយវាយយកមុនថ្ងៃប៉ុស្តិ៍ព្រៃសពេលយប់ហ្នឹងឯងយប់ហ្នឹងបាទបាទបាទឥឡូវនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលប៉ុស្តិ៍រដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3ធ្វើការឃាត់ហើយឥឡូវនេះឃើញវត្តមានបាទលោកប្អូនអធិការរងបាទ08កក្កដា08បានមកដល់ហើយបាទពាក់ព័ន្ធនឹងមុខសញ្ញាករណីវាយប្លន់យកម៉ូតូកាលពីប៉ុន្មានថ្ងៃមុនពេលយប់នៅប៉ោះព្រៃសបាទឥឡូវនេះនេះជាគ្រាន់តែជាព័ត៌មានបឋមទេឥឡូវនេះគឺសមត្ថកិច្ចនគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោក៏ដូចជាឯកឧត្តមហេតុខណ្ឌដង្កោក៏លោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុនេះដើម្បីផ្ដល់សួរព័ត៌មានមុខសញ្ញាវាយមុននៅព្រៃសអញ្ចឹងវាយយមុខវាយមុខទៅតាមលីងតាមបានអញ្ចឹងច្រឡំឡើងមានផ្លាកនៅមុខបកថ្ងៃមុនអានៅព្រៃសយកថ្ងៃទីណាI'm not sure.
បាទបងប្អូនប្រិមិត្តទូរទស្សនិកជនជាទីមេត្រីបាទទោះបីយ៉ាងណាយើងមិនទាន់នឹងព័ត៌មាននេះលំអិតយ៉ាងណានោះឡើយទេនេះគ្រាន់តែជាព័ត៌មានបឋមហើយយើងធ្វើសេចក្តីរាយការណ៍នេះគឺនៅខាងមុខប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ប្រិសង្កាត់សឹងមន្ទីរទី3ដែលលោកបានសកាគ្នាយ៉ាងល្អគឺកងកម្លាំងមានសមត្ថភាពយើងគឺនគរបាលនៃខណ្ឌដង្កោក៏ដូចជានគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌមានជ័យបានបោះដៃគ្នាធ្វើការយ៉ាងស្អិតល្មួតវែកមុខជនសង្ស័យដែលបានធ្វើសកម្មភាពបាទវាយនឹងមួកយកម៉ូតូអសង020កាលពីប្រហែលថ្ងៃមុននៅក្នុងភូមិសាស្ត្រសង្កាត់ព្រៃសរនេះគ្រាន់តែជាព័ត៌មានបឋមដែលខ្ញុំសាកសួរព័ត៌មានពីសមត្ថកិច្ចទេដែលលោកបានចុះមកដល់ទីតាំងកន្លែងកើតហេតុយើងឃើញមានវត្តមានរបស់លោកអធិការកក្កដាសូម8គឺលោកខសេងខសែបាទហើយក៏ដូចជាមេ PM បាទ PM ខណ្ឌដង្កោបាទក៏បានចុះមកដល់ទីតាំងកន្លែងកើតហេតុនេះផងដែរបាទបងប្អូនប្រិយមិត្តទូទាំងឯកជនជាទីមេត្រីហើយដោយអ្វីដែលបានឃើញហើយព័ត៌មានបច្ចុប្បន្នតាំងអបស្ាយជូនបងប្អូនប្រិយមិត្តដូចអំបញ្ញមិញឃើញជិះម៉ូតូហើយពួកខ្ញុំបាទព័ត៌មានថ្មីថ្មីបាទតាមបាទយ៉ាងស្អិតដើម្បីផ្សាយជូនបងប្អូនប្រិយមិត្តបាទហើយមកដល់ពេលនេះយើងកំពុងតែស្ថិតនៅខាងមុខប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់ស្ទឹងមានជ័យបាទដោយបងប្អូនប្រិយមិត្តទូទាំងឯកជនបានឃើញហើយជូនផ្សាយទាំង3នាក់បានដែលយើងខ្ញុំជិះម៉ូតូថតផ្ដិតយករូបភាពនឹងផ្សាយជូនបងប្អូនប្រិយមិត្តអំបញ្ញមិញដែលសមត្ថកិច្ចនគរបាលលោកធ្វើការខាត់បាននៅចំណុចផ្លូវ217បាទ217កែងនឹងផ្ទះស្រាបៀក្នុងភូមិរុស្សីសង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញនារសៀលថ្ងៃទី18ខែកុម្ភៈបាទឆ្នាំ2020នេះជន់រងគ្រោះអូនេះអូនឯងតើមើលមើលនេះបាទហើយចូលក្នុងមើលអូនឯងតើមើលមើលមិនហ្នឹងមែននេះបាទនេះថតថតខាងបងអីខាងបងលោកខាងលីទៅចាបាទឥឡូវប៉ូលីសគេនេះហើយនេះឥឡូវចូលបាទកាអូនម៉ូតូអូនឯងម៉ូតូអាសង010 20ឯងផ្លាត់ផ្លាត់នៅកន្លែងណាអូនផ្លាត់នៅវត្តហាសមោះជួវត្តហាពីថ្ងៃណាដែរថ្ងៃ8ខែខែប៉ុន្មានខែ2ឆ្នាំ2020យើងណានៅជាមោះជួវត្តហាអរគុណអូនបាទឥឡូវនេះម៉ូតូបងអូនកាលគេយកហ្នឹងអូនសូមបញ្ជាក់តិចអូនជាជនរងគ្រោះអូនឈ្មោះអ្វីដែរបានទៅណាបាទហើយមុនដែលពួកវាធ្វើសកម្មភាពយកម៉ូតូបងអូននឹងយ៉ាងម៉េចវាជិះធាក់ពីក្រយយកមកធាក់ពីក្រយយកពីក្រយហើយមកវាយខ្ញុំខែបងវាយស្អីគេអូនមួកការពារមួកការពារហើយទៅលើមួកលបួងលបួងទៅតិចដូចគ្រាន់តែគាត់តិចដូចចាហើយបងអូនបងសុំឈ្មោះបងម្ដងទៀតបងមួយអីបានឆៃបានស្អីអ្នកអាយុប៉ុន្មានឯងគួយ18ឆ្នាំហើយមុនដែលវាធ្វើកម្មភាពនឹងអូនជីតាណាបានវាធ្វើកម្មភាពយំតោយើងជីទៅលេងតែមធ្យមធ្យចេញពីណាទៅចេញពីបកគូយើងទៅវិញចេញពីបកគូទៅវត្តហាហ្នឹងបាទគាត់តែធ្វើការឯងធ្វើការធ្វើការឯងនៅ
អូនឯងចាស់កោមកហ្នឹងបាទបាទចុះអត់មានសកការគ្រីនៅអីមកមើលអូនបងសុំបន្តិចមកបើអាអើអាបើវិលឹងអាបងអ្នកសារព័ត៌មានចង់បានអ្វីដែលផុសតាំងពិតពិតបាទបងប្អូនប្រិមិត្តទូតនិកជនជាទីមេត្រីនេះកាតគ្រីបាទម៉ូតូបាទនេះពាក់ផ្លាស់លេខនេះបងប្អូនប្រិមិត្តហើយអឺនេះបងប្អូនប្រិមិត្តបាទនេះផ្លាស់លេខម៉ូតូរបស់ជនរងគ្រោះគឺភ្នំពេញ 1IC4341 បាទបាទឥឡូវនេះបដើចេញហើយបងថ្មីថ្មីបងប្អូនប្រិមិត្តស្អាតតែតែជួយគ្រូណាមួយណាមួយណាមើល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 សិនមើលមើលមើលងើបឯងងើបមកងើបមកបើតាមមកយកចាំជុំបងប្អូនបាទឥឡូវជន់ដល់តែ3អ្នកបាទណៅអូនកាទីអូនកាទីអូនអាអូនម៉េងក្មេងបាទខ້ອຍណាគុតអស់មួយបាទបាទ13 19កាហាវអាណិតម៉ែអ៊ូណាកូនរូបភាពស្អាតស្អាតមិនគួរវាដើរបាទផ្លូវខុសហើយធ្វើឲ្យអពកតយុសដល់ឪពុកម្ដាយទៀតហើយមើលស្អាតស្អាតតូចសលឹងសលឹងបាទរៀងសង្ហាសង្ហាហើយមិនគួរដើរផ្លូវខុសហើយកាលណាតាវាយគេយកម៉ូតូឲ្យគឺជាករណីខ្លាំងហើយបាទហើយយើងឃើញហើយបងប្អូនប្រិមិត្តទូចស្អាតស្អាតសលឹងសលឹងសាច់ឈាមបាទមិនធម្មតាទេក្មេងនេះបាទហើយអត់ណាក៏នេះណាម៉ូតូហើយមុនបាទតែណាម៉ូតូនេះហើយ20ហើយឥឡូវបាទនេះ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 បងប្អូនប្រិមិត្តបាទត្រូវហើយបងប្អូនប្រិមិត្តបិទសនេះនេះហើយត្រូវនៅផ្លាកលេខម៉ូតូតែម្ដងបងប្អូនប្រិមិត្តបាទនេះកាតគ្រីបាទ1ភ្នំពេញ1 IC បាទ4341ម៉ូតូរបស់ជនរងគ្រោះអាសង្គម20បាទនេះបងប្អូនប្រិមិត្តខតកាតគ្រីទុកឃ្លាមខតបាទបាទត្រូវហើយបាទគឺมันយូរมันឆាប់គង់តែសមត្ថកិច្ចយើងចាប់បានទេនេះនេះម៉ូតូរបស់ជនរងគ្រោះបាទអាអូននេះនេះអូនណាកាតគ្រីម៉ូតូណៃឲ្យអត់ការរងនេះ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 ត្រូវហើយបងប្អូនប្រិមិត្តទូទាំងអ្នកជនជាទីមេត្រីបាទអានេះលួយគេក្រាន់បាទប្លន់គេក្រាន់គេទាន់ក្រែលជាប់ខ្នោះដៃសមត្ថកិច្ចបាទចងាងាងបាទងាងាងឲ្យសាច់ឈាមស្អាតបាទតាមបាញ់អារូបភាពតែថាចេញមិញមិញខ្ញុំថតទាន់ហងឡាយអញ្ចឹងបងឡាយហ្មងបាទតែហើយបាទនេះមកតាមនេះតែតើឲ្យអាមីតែជីតាមបើតើជួយជីទៅលោកគ្រូនោះទៅអត់ទៅលោកគ្រូហើយបងគាត់ទៅទៅអេសាយមិញមានអាកាច់យកនេះណាជីទៅមែនតើអាវៀនហើយជីម៉ូតូហើយជីទៅអញ្ចឹងជីទៅបងយកទៅយកអាវៀនយកទៅខាន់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 ណាខាន់កោតើគួរខាន់កោឯងនេះម៉ូតូជួនរងគ្រោះអានេះហើយវ័យក្មេងបាទស្អាតស្អាតតូចសលឹងសលឹងហើយតើធ្វើសកម្មភាពបាទមិនគប់បីដែលសង្គមបាទស្អប់ពើមហើយបែរជាមកធ្វើសកម្មភាពឥឡូវកិច្ចមិនរួចពីខ្នោះដៃរបស់សមត្ថកិច្ចតើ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 ទៀតម៉ូតូយកម៉ូតូមកខ្ញុំតោះទៅហ្នឹងទៅហ្នឹងអុយអេអីចាំរងរងរងដេញតាមក្រោយឡានមកចុះមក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 អើក្រោយឡានចាំឡានជួយអើបត់ម៉ូតូអត់ទាន់ធៀបការដេញទៅពួកឯងអ
បងប្អូនប្រិមិត្តទូទានឯកជនជាទីមេត្រីជនសង្ស័យខាងលើនេះត្រូវបានសមត្ថកិច្ចនាំទៅកាន់អធិការដ្ឋាននគរបាលខណ្ឌកៅហើយបងប្អូនប្រិមិត្តបាទដែលជាមុខសញ្ញាធ្វើសកម្មភាពធាក់ប្លន់ហើយយកម៉ូតូរបស់ជនរងគ្រោះនេះជនរងគ្រោះបងប្អូនប្រិមិត្តបាទជនរងគ្រោះហើយឥឡូវនេះម៉ូតូឃើញហើយដោយអ្វីដែលយើងខ្ញុំបានដាក់ជូនបងប្អូនប្រិមិត្តបាទបាទមិនយូរមិនឆាប់ទេបាទកុកមិនដែលផ្លិចជុងទេអើជុងមិនដែលផ្លិចកុកទេបាទឯកុកទេដែលផ្លិចជុងបាទឥឡូវនេះសមត្ថកិច្ចយើងធ្វើការចាប់ឃាត់ខ្លួនបានហើយបាទហើយក្មេងក្មេងស្អាតស្អាតបាទមិនគួរគាត់ធ្វើសកម្មភាពបាទដែលសង្គមយើងស្អប់ខ្ពើមមិនគួរខិតខំរៀនសូត្របាទសម័យនេះយើងត្រូវរៀនសូត្រឲ្យមានចំណេះដឹងជ្រៅជ្រះទើបគេហៅថាប្រសើរហើយបែរជាគិតតែខិតខំដើរផ្លូវខុសដើរសែបគប់ជាមួយមិត្តភ័ក្តិផ្លូវខុសឥឡូវមានអីលទ្ធផលដែលទទួលបានគឺជាប់ខ្នោះដៃរបស់សមត្ថកិច្ចអញ្ចឹងបាទហើយនេះជួនរងគ្រោះបងប្អូនប្រិមិត្តទូទាំងឯកជនដែលយើងខ្ញុំកំពុងតែផ្ដិតយករូបភាពនេះគឺបាទជាមួយនឹងកងរាជអាវុធហត្ថមូលដ្ឋាននៃខណ្ឌកៅបាទហើយករណីនេះគឺប្លន់កាលពីថ្ងៃទី8បាទខែកុម្ភៈឆ្នាំ2020យើងនៅចំណុចផ្លូវបាទចំណោះជ្រូកវត្ត5គណៈដែលជួនរងគ្រោះជិះទៅលេងមិត្តភ័ក្ដិបាទបាទហើយឥឡូវនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3ឃាត់ខ្លួនបាននៅចំណុចផ្លូវ217ស្ថិតនៅក្បែរផ្ទះស្រាបៀកស្រាបៀបាទក្នុងភូមិរុស័យសង្កាត់ស្ទឹងមានជ័យទី3ខណ្ឌមានជ័យរាជធានីភ្នំពេញបងប្អូនប្រិយមិត្តទូរទស្សន៍ទាំងជនទីមេត្រីដែរទីមេត្រីដែលកំពុងតែធ្វើការតាមដានការផ្សាយផ្ទាល់របស់ព័ត៌មានបច្ចុប្បន្នភាពទីនីយោទវិអនឡាញខ្ញុំដេញអំពីករណីកំពុងសមត្ថកិច្ចទទួលបានដេញទី8ខែមករាខែកុម្ភៈឆ្នាំ2020ឥឡូវនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលប៉ោះរដ្ឋបាលសង្កាត់ស្ទឹងមានជ័យទី3បាទសហការជាមួយនឹងកម្លាំងនគរបាលនៃអធិការដ្ឋាននគរបាលខណ្ឌដង្កោធ្វើការឃាត់ខ្លួនបានតែម្ដងបាទនេះជនរងគ្រោះបងប្អូនប្រិយមិត្តដែលកងកម្លាំងរាជអាវុធហត្ថគាត់កំពុងដំជនរងគ្រោះនេះបាទយើងឃើញហើយបងប្អូនប្រិយមិត្តបាទសំដងដៃគឺនៅបាទរថយន្តរបស់ផាត់កិច្ច